មនុស្សយើងគឺមានគណិតផ្សេងគ្នាមានទស្សនៈផ្សេងគ្នាការយល់ឃើញផ្សេងគ្នាប៉ុន្តែមនុស្សគឺត្រូវរស់នៅជាមួយគ្នានៅក្នុងសង្គមនេះនៅក្នុងសហគមន៍មួយនេះយើងមិនអាចរស់នៅតែឯងបានទេដូច្នេះអាចគណិតផ្សេងគ្នាការយល់ឃើញផ្សេងគ្នាវាវាមានផលវិជ្ជមាននិងវាមានផលអវិជ្ជមានរបស់វាអាស្រ័យទៅលើយើងប្រើប្រាស់រៀងៗខ្លួន នេះឯងពីផលវិជ្ជមានវានឹងធ្វើឲ្យយើងខ្វែងគំនិតគ្នាវានឹងធ្វើឲ្យយើងឆ្លោះគ្នាក៏មានដែរដែលសារតែការយល់ឃើញផ្សេងគ្នាអញ្ចឹងការរស់នៅនៅក្នុងសង្គមនៅក្នុងសហគមន៍ណាក៏ដោយសហគមន៍ណាដែរគឺតែងតែមានការវិវាទតែងតែមានការទាស់តែងឆ្លោះគ្នាជទូទៅទៅតែហើយដែលសារតែរឿងគំនិតដែលសារតែការយល់ឃើញរបស់ខ្លួននេះវាពេលខ្លះក៏អាចមាន កាយគុណនិតរបស់ខ្លួនស្ថានភាពរបស់ខ្លួនតើវិនិច្ឆ័យទៅលើរឿងគេទៅលើស្ថានភាពរបស់គេដោយផ្អែកតែទៅលើគុណនិតរបស់ខ្លួនតែម្យ៉ាងសួរថាត្រឹមត្រូវទេពេលខ្លះគុណនិតរបស់យើងវាត្រូវតាមស្ថានភាពរបស់យើងប៉ុន្តែវាមិនត្រូវតាមស្ថានភាពរបស់គេទេដែលយើងកំពុងតែទៅវិនិច្ឆ័យដែលយើងកំពុងតែទៅប្រាប់ប្រងណែនាំគេនោះតើវាតម្លាយគេនោះអញ្ចឹង វិមានរឿងជាច្រើនទៀតដែលវាផ្អែកអំពីកត្តាគុណិតផ្សេងគ្នាវានាំឲ្យទោះតែកឆ្លោះគ្នាឬក៏មិនចេះសំរងគ្នានៅក្នុងសង្គមហ្នឹងហើយបែកចែកទៅជាក្រុមទៅជាបពู่ទៅជាអឺមនុស្សក្រុមកึតបែបនេះចូលចិត្តបែបនេះធ្វើរឿងបែបនេះឬក៏ថាប្រកបកាយការងារឲ្យផ្សេងផ្សេងបែបនេះអាជីពមុខរបរឲ្យផ្សេងផ្សេងហ្នឹងក៏ក៏មានទៅតាមរៀងរៀងខ្លួនដោយសារតែ កត្តាកាយយល់ឃើញនឹងគំនិតរបស់យើងអានោះដូចស្អីយើងយើងប្រើអវ័យទាំងអស់នោះតែតែលើផ្លូវមិនល្អអវ័យជំនាញវាមានផ្លូវវិជ្ជានៅខាងក្រៅទៀតតែយើងនិយាយពីខាងដើមពីរឿងមិនល្អជាមុនសិនដូចយើងឃើញចាក់ស្ដាយឃើញនឹងមុខឃើញបតផ្នែកគឺវាវាបែបហ្នឹងមែនយកគំនិតខ្លួនឯងទៅវាតម្លៃគេយកគំនិតខ្លួនឯងទៅទៅជារឿងដែរ អឺមានអ្នករឹងតតឹងឬក៏ប្រកាន់គេបែបនេះបែបមនុស្សអីហ្នឹងបងប្អូនឃើញជាក់ស្ដែងនៅក្នុងជីវិតប្រចាំថ្ងៃនៃការរស់នៅរបស់យើងហើយយើងក៏អាចបកស្រាយបានទេចំពោះរឿងនេះរំលឹកម្ដងទៀតថាយើងអាចរស់នៅតែឯងបានទេយើងគឺរស់នៅជាមួយមនុស្សរស់នៅជាមួយសហគមន៍ជាមួយសង្គមរបស់យើងគឺមានមនុស្សជាច្រើនទៀតដែលយើងត្រូវជួបដែលយើងត្រូវប្រស្ស្រាយជាក់ស្ដែងទៅធ្វើការងារជាមួយគ្នាអញ្ចឹង រឿងគុណិតការយល់ឃើញរឿងទស្សនៈនេះគឺมันដូចគ្នាទាំងអស់នោះទេតែតែមានផ្សេងគ្នាហើយតែជាហេតុធ្វើឲ្យមានការខ្វែងគុណិតអានេះវាគួរតែជាការរំលឹកជាជា main point នៅក្នុងវីដេអូមួយនេះណាដែលបងប្អូនកំពុងតែទស្សនាបងប្អូនកំពុងតែស្ដាប់ហ្នឹងគឺឲ្យប្រកាន់ឬក៏ថាឲ្យយល់ដល់ main point មួយហ្នឹងអញ្ចឹង និយាយពីរឿងដែលល្អវិញឬក៏វិធីដែលអាចជួយផ្សះផ្សាឬក៏អាចបង្រួមបង្រួមឲ្យទៅជាផាសល្អវិញអឺលើកជាឧទាហរណ៍មួយដូចជាយើងទៅទិញរបស់អីមួយចឹងទិញឡានទិញម៉ូតូទិញទូរស័ព្ទដៃអឺអ្នកទាំងពីរនោះគឺគាត់មានគុណិតរៀងៗខ្លួនម្នាក់អ្នកលក់ចង់ឲ្យបានថ្លៃអ្នកទិញចង់ឲ្យបានថោកអញ្ចឹងចរចាគ្នា ឲ្យត្រូវតម្លៃគ្នាសិនបានទិញយកបានបើសិនណាជាតម្លៃដាក់តើត្រូវគ្នាទិញអត់កើតទេມັນអញ្ចឹងអញ្ចឹងនៅក្នុងការចរចានោះខ្ញុំតែងតែឃើញថាគេប្រៅវិធី50 50ដូចជាការតតម្លៃនឹងវាជិតត្រូវគ្នាហើយវាខុសគ្នាមួយចំនួនតូចដែរដូចឧទាហរណ៍ដូចឡានអីតម្លៃ10000ជើងអីខុសគ្នា1000 1000ដុល្លារខុសគ្នា1000ដុល្លារ យកកតម្លៃ20000ជាងអីវាខកគ្នា1000ដុល្លារអីហ្នឹងអឺដើម្បីឲ្យត្រូវគ្នាបានអ្នកលួនឹងអ្នកតិញពេលខ្លះគាត់ចរចារបៀបម្នាក់50 50ដោយតែ1000ដុល្លារហ្នឹងគឺចុះម្នាក់50អ្នកអ្នកអ្នកតិញគាត់តម្លើងឲ្យ500ហើយសុំអ្នកអ្នកលក់ហ្នឹងចុះ50ដែរមកគឺ500ដូចគ្នាបងប្អូនតាន់គ្នានឹងទេធ្លាប់ប្រើវិធីហ្នឹង50 50 អញ្ចឹងម្នាក់ឡើង50ម្នាក់ចុះ50គឺត្រូវគ្នាហ្មងដូចជាយើងទិញទូរស័ព្ទឬក៏ម៉ូតូអីជាដើមតតថ្លៃអត់ត្រូវគ្នាម្នាក់ចង់បានថ្លៃម្នាក់ចង់បានថោកអញ្ចឹងម្នាក់ឡើង50ម្នាក់ចុះ50នៅពេលដែលចរចាចិត្តត្រូវគ្នាអញ្ចឹងម្នាក់យល់ព្រមទាំងសងខាងចុះពាក់កដាលមកម្នាក់ទៀតឡើងពាក់កដាលទៅត្រូវគ្នាដូចខុសគ្រៀត តម្លៃ100ដុល្លារអីម្នាក់50ដុល្លារម្នាក់50ដុល្លារត្រូវគ្នាអញ្ចឹងវានឹងធ្វើឲ្យអ្នកលក់និងអ្នកទិញនឹងគាត់ចោះសម្រងគ្នាព្រមព្រៀងគ្នាដោះដូរគ្នាទៅបានដូចគ្នាទៅជាមួយនឹងកំណត់របស់យើងទស្សនៈរបស់យើងយើងអាចប្រកាន់វារឹងបិទទៅឹសទៅបានឯងដើម្បីឲ្យវាចោះសម្រងគ្នាទៅបានគឺយើងអាចប្រៅវិធី50 50នឹងដែរ គេហៅថា flexible ណាចេះបត់បែនអត់អាចរឹងតឹងទៅបានទេព្រោះវាគឺជាគុណិតវាគឺជាទស្សនៈដែលអាចផ្តល់ឲ្យគ្នាទៅវិញទៅមកអាចរៀនសូត្រឲ្យគ្នាទៅវិញទៅមកវាមិនមែនជាគោលការណ៍វាមិនមែនជាច្បាប់មិនមែនជាវិន័យអញ្ចឹងបើសិនជាច្បាប់ឬក៏វិន័យឬក៏គោលការណ៍នៃការងារមួយមួយ policy របស់ក្រុមហ៊ុនមួយមួយកាលែងមួយមួយវិន័យកាលែងមួយមួយគឺតាមិនអញ្ចឹងឯង គឺតែវាត្រង់ទៅតាមវិន័យនឹងឯងត្រង់ទៅតាមវិន័យនឹងប៉ុន្តែមើលរឿងគុណិតរបស់យើងគឺយើងអាចបត់បែនបាន flexible បានប្រើតាមគោលការណ៍50 50ដោយខ្ញុំនិយាយពីរឿងការតថ្លៃទិញចំណេញអញ្ចឹងហ្នឹងនេះអាចរៀនអញ្ចឹងបានឬក៏យើងអាចប្រើវិធីយកចិត្តគេដាក់ចិត្តខ្លួនឯងឬក៏សម្លឹងមើលពីទស្សនៈរបស់គេបានគ្រប់ជ្រុងជ្រោយកុំឲ្យថាយកពី ស្ថានភាពយើងទៅវាតម្លៃគេទាំងដូចយើងមិនដឹងពីស្ថានភាពបើគេច្បាស់អឺបើនិយាយពីរឿងផលប្រយោជន៍ឬក៏គុណសម្បត្តិវិញមនុស្សដែលមានគំនិតផ្សេងគ្នាគាត់ចេះទាញតម្លៃឬក៏ទាញប្រយោជន៍ពីរឿងនោះដូចជាការកែលំអជាដើមអត់ដល់កន្លែងហ្នឹងហ៎មនុស្សយើងមិនល្អគ្រប់ដប់ទេ គាត់មិនបកកាត់ថាគុណណិតរបស់យើងត្រូវ100%ដែរដូច្នេះនៅពេលដែលមានមនុស្សផ្សេងទៀតគាត់មានគុណណិតផ្សេងពីយើងយើងអាចយកគុណណិតគេមកសិក្សាហើយកែលម្អចំណុចខ្វះខាតរបស់យើងកែលម្អចំណុចខ្វះខាតរបស់យើងដែលធ្វើឲ្យយើងកាន់តែរីកចម្រើនទៅឃើញនេះគឺល្អហើយដោយជំនាញអីចា៎ឬក៏សមត្ថភាពមនុស្សជាតិចា៎វាអាចដូចគ្នាទេ ប៉ុន្តែនៅក្នុងチームមួយនៅក្នុងក្រុមមួយនៅពេលដែលមានមនុស្សមានសមត្ថភាពផ្សេងផ្សេងគ្នាគឺធ្វើឲ្យក្រុមនោះនៃចម្រើនបើសន្ណាជាចេះរួមរวมគ្នាអូម្នាក់ជំនាញឧទាហរណ៍ពីរឿងឧទាហរណ៍ដូចឡានចឹងចុះបើក라서ឡានមួយម្នាក់គាត់ជំនាញផ្នែកខាងម៉ាស៊ីនម្នាក់ទៀតជំនាញផ្នែកខាងទឹកធ្នាំតោនម្នាក់ទៀតជំនាញខាងភ្លើង ម្នាក់ទៀតជំនាញការម៉ាស៊ីនតិចាក់ដល់ពេលធីមមកគាត់រួបរមគ្នាឯចេះយកជំនាញផ្សេងគ្នាយកមកប្រើប្រាស់បើការ៉ាស់ហ្នឹងអីក៏ត្រូវដែរម៉ាស៊ីនតិចាក់ក៏ត្រូវតោនបាញ់ថ្នាំក៏ត្រូវភ្លើងក៏ត្រូវត្រូវការខូចគ្រឿងក្រោមឬក៏គ្រឿងម៉ាស៊ីនអីក៏ត្រូវត្រូវទាំងអស់អញ្ចឹងមែនម្នាក់មានជំនាញរៀងខ្លួនប៉ុន្តែដល់ពេលផ្គុំចូលគ្នាទៅគឺធ្វើឲ្យកន្លែងហ្នឹង បានល្អដំណើការទៅបានល្អអញ្ចឹងណាមនុស្សយើងមិនអាចមានគុណិតឬក៏ទស្សនៈនឹងជំនាញដូចគ្នាទាំងអស់ទេប៉ុន្តែយើងអាចរួបរวมទាំងអស់នោះមកធ្វើជាផលប្រយោជន៍មួយបានអរគុណវីដេអូមួយនេះសង្ឃឹមថាបងប្អូនមើលបានច្រើនក៏ដូចជាមើលដល់ចប់ជောតបងប្អូនជួយចុចជួយចុច Like ឬក៏ Share ហើយ Comment នៅមតិយោបល់ក៏ដូចជាបងប្អូនស្ដាប់ដល់ទីនេះគុំឡេចជួយ Comment ប្រាប់បងយើងជួបគ្នា ក្នុងវីដេអូក្រោយសូមអរគុណនិងសូមជម្រាបលា